អំពីតម្លៃរបស់រថយន្ត Rolls-Royce Gas 2020ដែលកំពុងតែល្បីល្បាញនៅលើបណ្ដាញសង្គមរថយន្ត Rolls-Royce គឺជាប្រភេទរថយន្តប្រណិតមួយដែលឈរនៅលំដាប់កំពូលក្នុងចំណោមរថយន្តប្រណិតប្រណិតជាច្រើនម៉ាកនៅលើពិភពលោករថយន្តប្រភេទនេះត្រូវបានគេបែងចែកជាច្រើនសេរីដែលសុទ្ធសឹងតែជារថយន្តប្រណិតស្ថិតក្នុងតម្លៃខ្ពស់ខ្ពស់និងគុណភាពគ្មានពីរនោះទេក្នុងចំណោមម៉ូដែលខាងលើរបស់ Rolls-Royce ម៉ូដែល Rolls-Royce Gas មានតម្លៃធូរថ្លៃជាងគេក្នុងចំណោមម៉ូដែលដទៃទៀតរបស់ brand Rolls-Royce រថយន្ត Rolls-Royce Gas គឺជារថយន្តប្រណិតផលិតដោយក្រុមហ៊ុន Rolls-Royce Motorcar Rolls-Royce Gas ត្រូវបានផលិតដំបូងនៅក្នុងឆ្នាំ1906ត្រូវបានប្រកាសចេញជាផ្លូវការនៅខែមេសាឆ្នាំ2009នៅក្នុងកម្មវិធីពិព័រណ៍អូសៀងហៃ Rolls-Royce Gas ត្រូវបានរចនាឡើងជារថយន្តតូចជាងមុនដែលក្រុមហ៊ុន Rolls-Royce មានគោលបំណងដាក់លក់រថយន្ត model នេះក្នុងតម្លៃធូរថ្លៃជាងម៉ូដែល Rolls-Royce Gas ឆ្នាំ2020វិញត្រូវបានគេដាក់លក់ក្នុងតម្លៃលក់រាយប្រហែល315,000 ដុល្លារសហរដ្ឋអាមេរិកសូមរំលឹកផងដែរថារថយន្តម៉ាក Rolls-Royce នេះត្រូវបានគេជ្រើសរើសឈ្មោះចេញពីស្ថាបនិក2រូបមកគុំចូលគ្នាគឺលោក Charles Rolls និងលោក Henry Roy គំនិតផ្ដួចផ្ដើមនៃការបង្កើតភាពអស្ចារ្យឲ្យម៉ាកសញ្ញា Rolls-Royce នេះមានឈ្មោះបោះសម្លេងអស់ជាង100ឆ្នាំមកហើយរហូតល្បីល្បាញមកដល់បច្ចុប្បន្ននេះ